Ok សូមជម្រាបសួរអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីម្ដងទៀតជាមួយនឹង channel អ្នករៀនទាំងអស់គ្នាអូខេចឹងថ្ងៃនេះផងដែរខ្ញុំបានលើកយកភាពខុសប្លែកគ្នារវាងពាក្យ interested ហើយនិង interesting ដែលពាក្យទាំងពីរនេះគ្នាយើងមួយចំនួនតែងតែមានការភ័ន្តច្រឡំក្នុងការប្រើប្រាស់ក៏ដូចជាការ pronoun ពាក្យទាំងពីរនេះអូខេហើយពាក្យទាំងពីរនេះទៀតសោតគឺវាមាន part of speech ជា adjective ដូចគ្នាហើយមានន័យជាភាសាខ្មែរក៏ដូចគ្នាដែរដែលមានន័យថាដែលចាប់អារម្មណ៍អូខេអញ្ចឹងដោយសារតែពាក្យនេះវាមានភាពស្រដៀងគ្នាទើបគ្នាយើងមួយចំនួនតែងតែមានការភ័ន្តច្រឡំក្នុងការប្រើប្រាស់ពាក្យទាំងពីរនេះអូខេអញ្ចឹងដើម្បីឲ្យអ្នកនរគ្នាមិនមានភាពភ័ន្តច្រឡំក្នុងការប្រើប្រាស់ពាក្យទាំងពីរហ្នឹងថ្ងៃនេះខ្ញុំលើកយកពាក្យទាំងពីរនេះមកបង្ហាញអំពីភាពខុសប្លែកគ្នាក្នុងការប្រើប្រាស់នៅក្នុងប្រយោគដើម្បីធ្វើឲ្យអ្នកនរគ្នាដឹងកាន់តែច្បាស់អំពីការប្រើប្រាស់ពាក្យទាំងពីរនេះហើយពាក្យទាំងពីរនេះទៀតសោតគឺយើង pronoun តែ3 syllable តែប៉ុណ្ណោះហើយគ្នាយើងមួយចំនួនតែងតែ pronoun ពាក្យនេះខុសដែលគាត់ pronoun ថា interested អូខេគាត់ pronoun 4 syllable តែតាមការពិតពាក្យនេះគឺយើង pronoun តែ3 syllable តែម្ដងគឺយើង pronoun ថា interested អូខេ interested ហើយនឹង interesting អូខេមិនមែន interested ឬក៏ interesting ទេអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរតើពាក្យទាំងពីរនេះមានភាពខុសប្លែកគ្នាយ៉ាងណាតោះឥឡូវយើងទៅតាមដានទស្សនាទាំងអស់គ្នាOkay, interesting, interested. Okay, នេះគេថាម៉េច interesting is used to describe something that attracts your attention or something that is not boring. ជំនឿថាពាក្យ interesting នេះគឺត្រូវបានគេប្រើប្រាស់ដើម្បីពិពណ៌នាអំពីអ្វីមួយដែលទាក់ទាញចំណាប់អារម្មណ៍របស់អ្នកឬក៏អ្វីមួយដែលមិនធ្វើឲ្យធន់ទ្រាំអូខេអញ្ចឹងពាក្យ interesting គឺគេនិយាយអំពីរឿងអ្វីមួយឬក៏វត្ថុអីមួយដែលវាទាញអារម្មណ៍របស់យើងចាក់ទាញអារម្មណ៍របស់យើងឬក៏វាមិនធ្វើឲ្យយើងមានភាពធន់ទ្រាំទៅលើវាអូខេអញ្ចឹងពាក្យ interesting គឺវាមានន័យបែបហ្នឹងឥឡូវយើងមកពាក្យ interested វិញម្ដង interested គេថាម៉េចគេថា interested is used to describe about a person who give an attention to something and discover more about it ចឹងពាក្យ interested នេះគឺគេប្រើប្រាស់ដើម្បីពិពណ៌នាអំពីមនុស្សម្នាក់ដែលផ្ដល់ការចាប់អារម្មណ៍ទៅលើអ្វីមួយឬក៏ស្វែងយល់បន្ថែមអំពីវាចឹងពាក្យ interested គឺគេពិពណ៌នាអំពីអារម្មណ៍របស់មនុស្សដែលចាប់អារម្មណ៍ទៅលើអីមួយហើយចង់ដឹងចង់ឮអំពីវាចឹងយើងប្រើពាក្យ interested ហ្នឹងឯងចឹងត្រឡប់មកវិញពាក្យ interesting គឺមានន័យថាអ្វីមួយដែលធ្វើឲ្យយើងចាប់អារម្មណ៍ហើយពាក្យ interested គឺយើងចាប់អារម្មណ៍របស់យើងគឺចាប់អារម្មណ៍ទៅលើអ្វីមួយវិញអូខេពាក្យ interesting គឺពិពណ៌នាអំពីអ្វីមួយដែលធ្វើឲ្យយើងចាប់អារម្មណ៍អូខេហើយពាក្យ interested គឺពិពណ៌នាអំពីអារម្មណ៍របស់យើងដែលចាប់អារម្មណ៍ទៅលើអីមួយវិញអូខេអញ្ចឹងនេះគឺជាការប្រើប្រាស់រវាងពាក្យ interesting ហើយនិង interested អូខេអញ្ចឹងនេះគឺជាភាពខុសប្លែកគ្នារវាងពាក្យ interesting ហើយនិង interested អូខេអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់អំពីការប្រើប្រាស់ interesting ហើយនិង interested ឥឡូវយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាអូខេinteresting ហើយនឹង interested ឧទាហរណ៍ទី1គេហៅម៉េច I heard an interesting story about Christmas Day អូខេអញ្ចឹងខ្ញុំបានឮអំពីរឿង Christmas Day ដែលគួរឲ្យចាប់អារម្មណ៍មួយអូខេអញ្ចឹងនេះឃើញគេថាម៉េចគេថាខ្ញុំបានឮរឿងដែលគួរឲ្យចាប់អារម្មណ៍មួយអំពីពិធីបុណ្យ Christmas Day អូខេអញ្ចឹងនេះឃើញអត្ថន័យមួយនេះគឺគេពិពណ៌នាអំពីអ្វីមួយដែលធ្វើឲ្យយើងចាប់អារម្មណ៍នេះណាគេប្រើប្រាស់ interesting គឺរឿងអីគេរឿង Christmas Day នេះពិធីបុណ្យ Christmas Day តើវាមានដើមចមឬក៏មានអត្ថន័យបែបណានៅពេលដែលគេនិយាយមកគឺយើង interesting តែម្ដងមានថារឿងនឹងមួយគឺយើងស្ដាប់មកគឺ interesting តែម្ដងអូខេអញ្ចឹងរឿងជាអ្នកធ្វើឲ្យយើងមានការចាប់អារម្មណ៍ឥឡូវយើងមកមើលពាក្យ interested ម្ដងដែលយើងប្រើប្រាស់ក្នុងស្ថានភាពដូចគ្នានឹងឯងតែយើងប្រើប្រាស់វាបែបណាទៅមើលគេថាម៉េច I am interested in this story អូខេខ្ញុំគឺចាប់អារម្មណ៍ទៅលើរឿងមួយហ្នឹងរឿងមួយហ្នឹងគឺខ្ញុំសំដៅទៅលើ Christmas Day មួយនេះឃើញគឺស្ថានភាពវាពីរហ្នឹងខុសគ្នាមួយគឺរឿង Christmas Day ហ្នឹងគឺធ្វើឲ្យយើងចាប់អារម្មណ៍មួយទៀតយើងចាប់អារម្មណ៍ទៅលើរឿងហ្នឹងមួយគឺគេពិពណ៌នាអំពីអីមួយដែលធ្វើឲ្យយើងចាប់អារម្មណ៍មួយទៀតគឺវាពិពណ៌នាអំពីអារម្មណ៍របស់យើងដែលយើងចាប់អារម្មណ៍ទៅលើរឿងហ្នឹងវិញអូខេជានៅពេលដែលយើងចង់និយាយអំពីអារម្មណ៍របស់យើងចាប់អារម្មណ៍ទៅលើអីមួយគឺយើងប្រើប្រាស់ពាក្យ interested អូខេ interested in this story អូខេចឹងនេះគឺជាការប្រើប្រាស់រវាងពាក្យ interesting ហើយនិង interested ឥឡូវយើងមកមើលឧទាហរណ៍បន្តទៀតថាម៉េច ballet dancing is very interesting អូខេ ballet dancing is very interesting គេថាម៉េចការរាំរបាំ ballet គឺរបាំ ballet
ការរួមរបស់បារីគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់អូខេចឹងឃើញទេគឺគេបំពល់រឿងអំពីគេពិពណ៌រឿងអំពីរបាំបារេការរួមរបាំបារេមិនថាការរួមរបាំបារេគឺគួរឲ្យចាប់អារម្មណ៍មែនទែនអូខេតែលើកមកពាក្យ interested វិញម្ដង she is interested in ballet dancing ឃើញទេគេពិពណ៌នាអំពី feeling របស់នារីម្នាក់ដែលគាត់ចាប់អារម្មណ៍ទៅលើរបាំ ballet ហ្នឹងឃើញអត់គេពិពណ៌នាអំពី people feel មែនទេ people feel អារម្មណ៍របស់មនុស្សចាប់អារម្មណ៍ទៅលើអីមួយវិញគេប្រើប្រាស់ពាក្យ interested in អូខេនៅពេលដែលអីមួយធ្វើឲ្យយើងចាប់អារម្មណ៍យើងប្រើប្រាស់ពាក្យ interesting អូខេឥឡូវយើងទៅមើលឧទាហរណ៍មួយទៀត The learning language is so interesting គេថាម៉េចគេថាការរៀនភាសាគឺពិតជាគួរឲ្យចាប់អារម្មណ៍ណាស់អូខេឃើញទេអញ្ចឹងគេពិពណ៌នាអំពីការរៀនភាសាហ្នឹងគឺគួរឲ្យចាប់អារម្មណ៍ហើយយើងមកមើល interested វិញម្ដង We are interested in learning language ឃើញទេគេពិពណ៌នាអំពីអារម្មណ៍របស់មនុស្សវិញ We are ពួកយើងគឺចាប់អារម្មណ៍ទៅលើការរៀនភាសាវិញឃើញទេឃើញគេនិយាយអំពីpeople feel ថាយើងផ្ដល់ការចាប់អារម្មណ៍ទៅលើអីមួយវិញគឺទៅលើអីគេទៅលើការរៀនភាសាឃើញទេ interested in អូខេជានៅក្នុងនេះអ្នកនរអាចចំណាំបានហើយពីការប្រើប្រាស់ពាក្យ interesting ហើយនិង interesting អូខេអញ្ចឹងមួយវិញទៀតគឺខ្ញុំចង់ឲ្យអ្នកនរគ្នាផ្ដោតទៅលើ preposition ដែលយើងប្រើប្រាស់ជាមួយនឹង interested គឺយើងប្រើប្រាស់ preposition in នេះដែលខ្ញុំដាក់ note ជា big ក្រហមឲ្យហ្នឹងអូខេជា highlight ក្រហមឲ្យហ្នឹងអូខេយើងមើលមកអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ជាមួយនឹងពាក្យ interested គឺយើងអត់ប្រើប្រាស់ preposition អីខុសពី preposition in ទេគឺយើងប្រើប្រាស់ interested in អូខេ interested in ពួកយើងមិនអាចនិយាយថា we are interested about ឬក៏ on learning English ទេបើយើងបកប្រែតាមភាសាខ្មែរមិនថាពួកយើងគឺចាប់អារម្មណ៍ទៅលើការរៀនភាសាមែនទេបើយើងសរសេរភាសាអង់គ្លេសទៅតាមស៊ីងភាសាខ្មែររបស់យើងឬក៏ការបកប្រែជាភាសាខ្មែររបស់យើងគឺយើងសរសេរ about ឬក៏ on មែនទេយើងចាប់អារម្មណ៍ទៅលើអីមួយប៉ុន្តែនៅក្នុងភាសាអង់គ្លេសក្បួនច្បាប់នៅក្នុងភាសាអង់គ្លេសគឺវាមាន preposition ច្បាស់លាស់ជាមួយនឹងការប្រើប្រាស់ពាក្យនីមួយៗអញ្ចឹងដូចជាពាក្យ interested នេះគឺយើងប្រើប្រាស់បានតែជាមួយនឹង preposition in តែប៉ុណ្ណោះយើងអាចប្រើប្រាស់ជាមួយនឹង preposition about ឬក៏ on អីទេអូខេអញ្ចឹងប្រយោគខាងក្រោមគឺខុសអូខេអញ្ចឹង preposition គឺយើងប្រើប្រាស់តែជាមួយនឹង preposition in តែប៉ុណ្ណោះ I am interested in the story she is interested in ballet dancing and we are interested in learning language អូខេអញ្ចឹងខ្ញុំសង្ឃឹមថាឧទាហរណ៍ទាំង3នេះគឺវាជួយឲ្យអ្នកនរគ្នាលែងមានភាពភ័ន្តច្រឡំក្នុងការប្រើប្រាស់ពាក្យថា interesting ហើយនិង interesting អូខេអញ្ចឹងមេរៀនរបស់យើងក៏ឈានដល់ទីបញ្ចប់ដែរហើយខ្ញុំសង្ឃឹមថាអ្នកនរគ្នាពេញចិត្តនៅវីដេអូមួយនេះខ្ញុំជាចុងក្រោយខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីបន្តទៀតបាយបាយ